chập láng. នេះជាជាន់ទី3ក្នុងល្អាងតកស្រីចង្រៃនោះទោះជាឆ្លាតយ៉ាងណាក៏រកពួកយើងមិនឃើញដែរល្អណាស់នៅក្នុងផ្ទះបាយប្រកាសជាមានមន់រស់ទីរស់ច្រើនណាស់ទីឈាមមន់ឈាមទីមិនស័ក្តិសិទ្ធទេមិនដូចជាឈាមឆ្លុះឈាមប្រពេលឡើយតើពួកយើងចូលទៅសួនច្បារមើលយើងទៅរកសត្វកុកសត្វសេះយើងត្រូវការចញ្ជក់ឈាមតើលោកយាយលោកយាយអាត្មាគឺជាអ្នកសំសិលអាត្មាមិនអាចសម្លាប់សត្វបានទេឥឡូវលោកយាយមកដល់កន្លែងផុតគ្រោះថ្នាក់ទៅហើយអាត្មាគួរតែសូមលាលោកយាយត្រឹមនេះហើយឯងទៅណាអាត្មាទៅវិហារសៅលិញកំយល់សត្វឯងនៅកំដរយើងរហូតដល់យើងហាត់បានសម្រេចសម្លាប់ស្រីចង្រៃនោះលោកយាយខ្ញុំមិនដឹងថាយើងនិយាយយ៉ាងណាក៏លោកយាយមិនយល់ប៉ុន្តែខ្ញុំមិនដឹងថាខ្ញុំគួរនិយាយយ៉ាងណាទេពីព្រោះយើងមិនត្រូវចងគំនុំនឹងគ្នាទៀតទេក្នុងនាមជាអ្នកសំសិលមិនត្រូវសាងអំពើអាក្រក់ដូចនេះបានជាមានស្រឡាញ់មានគំនុំឯថាម៉េចហានេះជាកពីធរតាម៉ុកតាម៉ុកតាម៉ាក់គឺជាជីដូនជីតារបស់វិហារសៅលីងមែននេះយើងស្មានថាគេមានអីអស់ចាតាមប៉ិតគេបកកែតែរអ៊ូរទាំជាលោកសងមិនបានកាសមសប្រាប់ឯងទៅចុះបើសិនជាឯងព្រមស្ដាប់បង្គាប់យើងនឹងបង្ខាត់វិជាគុណបាក់សៀវយើងទាំងប្រមាណដល់ឯងដល់ពេលនោះគ្មានអ្នកណាអាចយកឈ្នះឯងបានទេវាប្រសាជាងធ្វើជាសងទីអត់ពីយេអ្វីគឺតាមឌីហ្សាញក្នុងលោកនេះអ្នកណាខ្លាំងអ្នកនោះជាអ្នកឈ្នះឯងមានវិជ្ជាគុណខ្សោយយ៉ាងនេះប្រកាសជាត្រូវគេធ្វើបាក់ឯងចង់រស់នៅសប្បាយរីករាយឯងត្រូវតែខ្លាយខ្លួនជាកំពូលអ្នកខ្លាំងឯងស្ដាប់តាមតែទេមនុស្សលោកតែងបង្ហាញតែងមានចិត្តលោកលន់ចង់បានគេឈ្មោះអាត្មាស្វែងយល់ពីបញ្ហាធម៌ព្រះរីករាយក្នុងចិត្តបន្តទៀតអ្វីអាត្មាសូមតែសេចក្តីសុខតែបានសេចក្តីសុខនៅក្នុងចិត្តអាត្មាចង់បានសុខចង់បានសុខ
លោកយាយហាត់វិជីកូនត្រូវការតែមួយតាហេតុអីបានជាសម្បត្តិច្រើនម្ល៉េះយើងចិត្តល្អចង់ឲ្យឯងហូបណាអ្នកសំសិលមិនស៊ីសាច់ស៊ីឈាមឥឡូវនេះឯងដាច់សិលហើយបានជាដាច់សិលម្ដងដាច់ប្រមាណដងទៀតក៏មិនអីដែរវាប្រសើរជាងឲ្យឯងធ្វើជាលោកសំអីទីគឺដោយសារបង្ខំមិនមែនស្ម័គ្រចិត្តទេមិនទាន់ដាច់សិលណឡើយឯងចង់និយាយថាបើយើងមិនបង្ខំឯងឯងមិនដាច់សិលមែនទេដាច់ខាត់មិនអាចទេបានឥឡូវយើងសន្យានឹងឯងយើងមិនបង្ខំឯងទៀតទេលោកយាយខ្ញុំពិតជាឃ្លានណាស់សូមមេត្តាឲ្យតើហូខ្ញុំបន្តិចបានទេសាច់អាំងមាន់ចំហុយត្រីចំហុយទឹកខ្មេះសុទ្ធតែជាម្ហូបក្នុងរាជវាំងខ្ញុំសុខចិត្តស្លាប់មិនឆាន់ទេyeah
លោកយាយលោកយាយបាននិយាយថាមិនបង្ខំយើងទេលោកយាយចាញ់យើងហើយសងផ្ដាស់ហ៊ានប្រឆាំងជាមួយយើងផងហ៎ប្រាប់ឯងទៅចុះយើងនឹងឲ្យឯងដឹងច្បាស់ថាយើងប្រកែកប៉ុណ្ណាអ្នកណានេះទីអ្នកណាគេតិចណាទីនេះជាកន្លែងណាតិចណារងាណាអោបខ្ញុំមកអោបខ្ញុំមកតិចណារងាណាអោបខ្ញុំមកអោបខ្ញុំមកអោបខ្ញុំមករងាណាអោបខ្ញុំមកកុំតណាកុំតណាកុំតណាខ្ញុំជាអ្នកបួសមិនគោរពវិន័យនេះជាកំហុសខ្លួនឯងឬមួយក៏យើងជាអ្នកបង្ខំឯងលោកយាយនៅឲ្យស្ងៀម
ឯងនេះនិយាយផ្សេងតែធ្វើផ្សឹងជាសងមានចិត្តព្រៀនសម្បើមណាស់ឯងនិយាយតែមើលឯងជាអ្នកឈ្នះឬមួយយើងជាអ្នកឈ្នះហេចុះចុះឯងខ្លាចឈួតហើយហ៎បើសិនជាឯងមិនមែនមានកម្លាំងធាតវិជ្ជាគុណបៃនិញទេឯងគ្រាន់តែសង្កេតប៉ុណ្ណឹងឯងស្លាប់បាត់ទៅហើយយោសាបបកម្មធ្ងន់ណាស់ធ្វើបាបគេធ្វើបាបទាំងខ្លួនឯងយើងមិនចង់រស់ទេបើសិនជាព្រះសង្ឃខុសវិន័យត្រូវតែសម្លាប់ខ្លួននោះអញ្ចឹងក្នុងលោកនេះគ្មានព្រះសង្ឃណារស់ទៀតទេជាណតូររបស់អ្នកសំសើមិនត្រឹមតែក្បត់អ្នកដតីក្បត់បាក់ខ្លួនឯងប៉ុណ្ណោះទេហើយព្រមទាំងសម្លាប់សត្វលោកប៉ះពាល់ស្រីភេទតាសំជាអ្នកសំសើទៀតទេការឆានសាច់ឬក៏មិនឆានដូចគ្នាដែរបានពេលជាការប្រសើរណាស់ឯងនេះគ្រាន់បើមែនyou
លោតងាប់ម្លេះមិនបានច្បងនៅស្ងៀមខ្ញុំដូចជានាងចាស់សប្បាយផងខ្ញុំភ័យផងខ្ញុំប៉ះពាល់រាងកាយបរិសុទ្ធរបស់នាង10000ដងក៏មិនរួចខ្លួនដែរហេតុអីបានជានិយាយដូចនេះពួកយើងកំពុងតែយល់សោះកុំខ្លាចអីនាងជាទេពអប្សរក្នុងសម្បត្តិរបស់ខ្ញុំទេពអប្សរចាចាបងជាបងសប្បិនរបស់ខ្ញុំខ្ញុំជាទេពអប្សរក្នុងសប្បិនរបស់បងនេះជាសប្បិនដ៏ល្អយើងត្រូវការអស់មួយជីវិតយើងមិនចង់ដឹងខ្លួនអស់មួយជីវិតឯងចង់ដឹងថាស្រីកមុំដែលជួបឯងក្នុងយល់សពរៀងរាល់យប់នោះជាអ្នកណាដែរទីលោកយាយថាម៉េចតារនេះជាការពិតមែនទេមិនជាការយល់សពទេទេអប្សរលោកយាយប្រាប់ខ្ញុំមកគេជាអ្នកណាឯងចង់ដឹងមែនទេខ្ញុំចង់ដឹងមែននេះជាការងាយទេបើពិតជាអញ្ចឹងមែនយើងមិនដឹងថាគួរតែអរគុណលោកយាយយ៉ាងម៉េចទេមិនបាច់អរគុណទេនៅពេលដែលយើងហាត់វិជាគុណលីវហើដល់កំពូលបានសម្រេចយើងទៅតាមរកលីឈីវស៊ុយដើម្បីសងសឹកតែឥឡូវនេះយើងបាក់ជើងមកខាស់មិនអាចទប់ទល់នឹងគេបានបើសិនជាយើងស្លាប់ក្នុងដៃរបស់គេយើងមិនអាចរកស្រីនោះឲ្យជួបឯងបានទេលុះត្រាលុះត្រាតែលោកយាយយ៉ាងម៉េចលុះត្រាតែឯងជាអ្នកជួយយើងខ្ញុំមានវិជ័យគុណទុនខ្សោយតើអាចជួយលោកយាយបានស្អីខ្លះទៅចាប់ពីពេលនេះទៅយើងបង្ហាត់ឯងមកក្បាច់ទៀតគឺបាត់ដៃលាវយ៉ាងនៅបាក់ធានសាននៅពេលដែលឯងឃើញយើងនឹងស្រីចង្រៃក្នុងសភាពគ្រោះថ្នាក់បំផុតឯងគ្រាន់តែវាយគេមួយដៃតែប៉ុណ្ណោះគេនឹងបាត់បង់កម្លាំងធៀបស្លាប់ជាមិនខានទេធ្វើតបទឹកខ្ញុំខូវីណៃបើសិនជាអោខ្ញុំទៅជួយមនុស្សសម្លាប់មនុស្សហើយហាក់ដូចជាមិនគប្បីនឹងចិត្តខ្លួនឯងខ្ញុំមិនអាចធ្វើអញ្ចឹងទេលោកយាយលោកយាយអោខ្ញុំជួយលោកយាយការពុតរឿងត្រឹមត្រូវតែបើសិនជាអោខ្ញុំទៅសម្លាប់គេនោះខ្ញុំដូចជាសាងបាបកម្មហើយនឹងត្រូវមានទោសធ្ងន់ធ្ងរមិនអាចចាប់ជាតិជាមនុស្សបានទៀតទេលោកយាយសងតូចឥឡូវនេះឯងមិនមែនជាសងទៀតទេឯងនៅគិតរឿងបន់ធွာស្អីទៀតតើឯងជាស្អីឯងសម្លាប់លីឈឺស៊ុយនោះតើមានបាបកម្មអីទោះជាមនុស្សអាក្រក់ក៏គួរតែពន្យល់គេណែនាំគេដែរកុំប្រេះផ្ដាសកុំសម្លាប់គេបានហើយបើឯងមិនស្ដាប់យើងសោះតែចិត្តឯងទៅដល់ពេលនោះឯងកុំសង្ឃឹមថាទៅជួបស្រីដែលឯងនៅជាមួយទៀតនោះដើម
បីស្រីស្អាតនោះឯងគួរតែយល់ព្រមនឹងយើងទៅដើម្បីសុភមង្គលខ្លួនឯងនិងដើម្បីភាពរីករាយខ្លួនឯងនោះខ្លួនឯងនៅទៅសម្រាប់មនុស្សយ៉ាងនេះខ្ញុំមិនអាចធ្វើដូច្នេះបានទេទោះជាមួយជីវិតនេះមិនអាចជួបនឹងនាងនោះក៏ដោយនោះចាត់ទុកថាជាហេតុផលរបស់ខ្ញុំបានសាងជាតិមុនខ្ញុំមាននិស្ស័យជាមួយនឹងនាងខ្ញុំមិនបង្ខំទេសម្មាសម្ពុទ្ធអ្វីអ្វីគឺជាហេតុផលគួរទៅតាមនិស្ស័យគ្មានបំណងចង់បង្ខំទេយើងសួរឯងម្ដងទៀតតើឯងហាត់ឬក៏មិនហាត់ហ៎សម្មាសម្ពុទ្ធសូមមេត្តាអភ័យទោសផងបាទបានចាំងសុំលោកយាយនឹកឲ្យបានសុខចុះខ្ញុំមិនអាចបម្រើលោកយាយតរទៀតទេហាទៅគឺទៅស្មានថាងាយណាស់ទៅហ៎ឯងត្រូវបលីស្លាប់រស់របស់យើងទៅហើយឲ្យតែបលីនឹងយន់ស្លាប់រស់របស់យើងចូលក្នុងខ្លួនរបស់ឯងគឺគ្មានឆ្នាំណាអាចបន្សាបបានទេបាក់ពួករបស់លោកអ៊ូនាំគ្នាធ្វើការប្រឆាំងគឺព្រោះតែមិនចង់ស្លាប់ដោយសារតែមុនអង្គមរបស់យើងគេចង់រកឆ្នាំបន្សាបនៅក្នុងវិមានបាក់សីចង់រកវិធីបន្សាបមុនអង្គមរបស់យើងហ៎មិនមែនជាការងាយទេទេយល់ដែលហៅថាស្លាប់នឹងរស់បានន័យថាចង់រស់មិនរស់បើចង់ស្លាប់ក៏មិនស្លាប់លោកយាយធានសានយើងដឹងខុសដឹងត្រូវដឹងសដឹងខ្មៅឯងជួយសង្គ្រោះជីវិតយើងឯងខុសពីបាក់ពួករបស់លោកអ៊ូទាំងនោះយើងមិនយកមុនអង្គមស្លាប់រស់ដាក់ទៅក្នុងខ្លួនរបស់ឯងនោះទេក៏ប៉ុន្តែយើងជួយបន្សាបឲ្យឯងនោះនោះគឺជារឿងលើកទឹកចិត្តតែយើងនិយាយគ្នាឲ្យហើយបើសិនជាចង់យករបស់នេះមកគម្រាមយើងនោះឲ្យយើងសាងអំពើបាបកម្មទោះជាស្លាប់ក៏យើងមិនយល់ព្រមដែរយើងមិនព្រមតាមលោកយាយជាដាច់ខាតឯងទុកយើងជាអ្នកក្លាហានម្នាក់ក្រាន់បើមែនតែយើងត្រូវតែប្រាប់ឯងឲ្យដឹងច្បាស់ថាមុនអាគមនេះឲ្យតែធ្វើទុកមួយថ្ងៃគឺខ្លាំងជាងមួយថ្ងៃការចុកចាប់នេះគឺមិនចេះចប់មិនចេះហើយទេជារៀងរាល់ឆ្នាំយើងឲ្យគេទៅពិនិត្យម្ចាស់កោះគ្រប់ទីកន្លែងយើងបាននិយាយហើយឯងខុសពីបាក់ពួករបស់លោកអ៊ូទាំងនោះនៅលើខ្លួនរបស់ឯងគឺមានឆ្នាំពុលមុនអាគម9យ៉ាងយើងអាចបន្សាបទាំងអស់ម្ដងក៏បានឲ្យវាជ្រះស្លាស់មិនឲ្យធ្វើទុកក៏បានដែរលោកយាយសូមអរគុណលោកយាយហើយសូមអរគុណហើយចង់បណ្ដឹងចិត្ត
ពឹសក្នុងខ្លួនឯងត្រូវតែប្រើកម្លាំងបាត់ដៃទៅបានប៉ុន្មានថ្ងៃនេះឯងកំប្រើកម្លាំងធៀបឲ្យសោះយើងនឹងបង្ហាត់វិជាគុណផ្ទះដៃដល់ឯងឯងជាអ្នកស្វែងយល់ខ្លួនឯងបាទបាក់ពួកលោកអ៊ូទាំងនោះគ្មានមួយណាល្អទេវិជាគុណដូចជាគ្រាន់បានណាស់ដែរក៏ប៉ុន្តែគ្មានមួយណាអាចចុកកម្លាំងធៀបរំលាយចិត្តពលរបស់យើងបានឡើយឯងដឹងទេនោះព្រោះតែហេតុអីពីព្រោះមុនអាគមនឹងឆ្នាំដែលយើងបញ្ចុះក្នុងខ្លួនរបស់គេមិនត្រឹមតែជាឆ្នាំខុសគ្នាទេហើយវិធីបញ្ចូលក៏ខុសគ្នាទៀតចំណែកឆ្នាំពុលនៅក្នុងខ្លួនឯងទាំង9មុខនេះត្រូវតែប្រើវិធីបន្សាបជាតិពុល9បែបដែរឯងដឹងទេមុនអាគមស្លាប់រស់គឺជាអ្វីទៅជាអាវុធសម្ងាត់មែនទេពិតមែនជាអាវុធសម្ងាត់ម្យ៉ាងក៏ប៉ុន្តែឯងដឹងថានេះជាអាវុធសម្ងាត់ប្រភេទណាខ្ញុំត្រូវអាវុធសម្ងាត់9យ៉ាងធ្វើបិទចុកចាប់ហើយនឹងរមាស់តែស្ទាបទៅគឺអត់មានស្រមោលគ្មានស្លាកស្នាមក្នុងខ្លួនក៏មិនឃើញមានរបួសនឹងស្នាមឈាមនេះជាមុនអង្គមនឹងឆ្នាំពុលស្លាប់នឹងរស់ឯងមើលឲ្យច្បាស់ទៅបាត់ហើយបាត់ហើយវិវរឲ្យលោកយាយខ្ញុំត្រូវឆ្នាំពុលត្រូវឆ្នាំពុលទៀតហើយអ្វីដែលយើងឲ្យទៅឯងនោះគ្រាន់តែជាតកកស្ដាងមួយដុំតែប៉ុណ្ណោះឯងយល់ទេអូការពុតគឺអញ្ចឹងទេហ៎នៅលើដៃឯងដាក់តកកតែបន្តិចរួចហើយប្រើកម្លាំងធៀបបញ្ច្រាស់ដោយសារតែបាត់ដៃបញ្ចេញកម្លាំងធៀបវាធ្វើឲ្យតកកនេះកាន់តែតិចជាងនេះហើយវាក៏ខ្លាយទៅជាតកកតែម្ដងនៅខាងស្ដាំនៃក្បាលជង្គង់របស់ឯងហើយនៅលើជីបចរស្មារបស់ឯងឯងប្រើកម្លាំងធៀបដៃខាងឆ្វេងបញ្ចេញកម្លាំងខ្យល់ហើយបាត់ដៃសង្កត់ទៅក្រោមលើកដៃឡើងមកលើវិញសន្សឹមសន្សឹមទម្លាក់ចុះក្រោមវិញធ្វើឲ្យគ្រប់3លើកដល់ពេលនោះជាតិពុលកម្ដៅនិងជាតិពុលត្រជាក់ប្រកាសជាត្រូវរំលាយក្នុងខ្លួនរបស់ឯងជាមិនខានជាគុណរបស់យើងនឹងហាត់បានសម្រេចថ្ងៃនេះយើងត្រូវតែតាំងចិត្តឲ្យស្ងប់ដើម្បីពិចារណាកិច្ចការយើងឯងកុំរំខានយើងកុំឲ្យយើងជ្រួលច្បាស់ចិត្តចង់សប្បាយមិនដែលគិតព្រួយខ្វល់ខ្វាយចង់នៅកេងកើតទ្រង់ម្ដាយរៀងរាល់ថ្ងៃ
មិនគិតឡើយឬរាវស្នេហានោមឲ្យចិន្តាព្រួយភ័យរូបស្រីសែនខ្លាចពេកក្រៃបងដឹងទេតែពេលនេះប្រែផ្ទុយស្រឡាំងមិនយល់ឡើយទុកអត់ស្បោយលងស្នេហ៍បងហើយណាចរណីស្អប់ខ្លួនឯងដែលគិតបែបនេះទាំងឈរវិមិនដឹងអ្វីចិត្តស្រមៃចង់នៅក្បែរថ្លៃតែម្នាក់អើយព្រួយណាស់ណាណាណាប្រថ្លៃបើសិនបានបងក្នុងដៃតើប្រណីថ្នាក់ថ្នមរូបស្រីទេបងអើយដល់ពេលនេះក៏គិតថាឈប់តែឈប់មិនបានគ្រប់យ៉ាងទោះបីអងគ្មានសំណាងបានប្រថ្លៃបានត្រឹមជួបមុខប្រមាសមូនរាល់ពេលអូនកេងស្រមៃក៏ចិត្តអូនបានសុខក្រៃក្នុងបេះដូងក្នុងបេ